អស្សឡាមុអាឡៃគុំវ៉ារ៉ះម៉ាតុលឡាហ៊ីវ៉ាបារកាតុបងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់តើអ្នកទាំងអស់គ្នាមានឆ្ងល់ដែរឬទេថាហេតុអ្វីបានជាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទ្រង់បានលើកឡើងនៅពាក្យអស់ហ្សុលូមាតមានន័យថាភាពងងឹតនៅក្នុងគម្ពីរអល់កុរអានជាលក្ខណៈពហុវចនៈហើយពាក្យថាអនូរមានន័យថាពន្លឺជាលក្ខណៈឯកវចនៈដូច្នេះចូលស្ដាប់នៅការបកស្រាយរបស់អ៊ីប្នុលកៃយីមរ៉ហិមអល់ឡោះដែលគាត់បានមានប្រសាសន៍ថាហាដាមីនអ៊ីអ៊ីជាសិលកុរអានគាត់ថានេះគឺពីចំណោមនៃភាពអស្ចារ្យរបស់គម្ពីរអល់កុរអានលានណតរីកលហកទីវ៉ាហិដុនពីព្រោះមេគីដែលត្រឹមត្រូវមេគីដែលពិតគឺមានតែមួយប៉ុណ្ណោះវ៉ាតូរូកុលបាតិលីមូតអាឌីតាចំណែកឯមេគីដែលខុសវិញមេគីដែលមិនត្រឹមត្រូវវិញគឺមានច្រើន